subject pronouns with verb to be សពនាមជាប្រធានជាមួយនឹងកិរិយាសព្ទ to be I am a student ខ្ញុំជាសិស្សម្នាក់ We are students យើងជាសិស្ស You are a student អ្នកជាសិស្សម្នាក់ You are students ពួកអ្នកជាសិស្ស He is a student គាត់ជាសិស្សម្នាក់ She is a student នាងជាសិស្សម្នាក់ It is a puppy វាជាកូនឆ្កែមួយក្បាល They are students ពួកគេជាសិស្ស They are male students ពួកគាត់ជាសិស្សប្រុស They are female students ពួកនាងជាសិស្សស្រី They are puppies ពួកវាជាកូនឆ្កែ